ក្នុងដំណើរបំពេញបេសកកម្មនៅប្រទេសជប៉ុនរយៈពេលជាង២សប្តាហ៍លោកថាច់សិដ្ឋាអនុប្រធានគណៈបកភ្លើងទៀនបានជួបជាមួយលោកហេនតារ៉ូគីនម៉ាសមាជិករដ្ឋសភាមកពីគណៈបកប្រជាធិបតេយអាស្រ័យរដ្ឋធម្មនុញ្ញដែលជាគណៈប្រឆាំងលេចធ្លោនៅជប៉ុននិងលោកអូអ៊ីណូហ៊ីរូស៊ីសមាជិករដ្ឋសភាមកពីគណៈបកប្រជាធិបតេយសេរីដែលកំពុងកាន់អំណាចក្នុងនោះលោកថាច់សិដ្ឋាក៏បានជួបសាវនាកាជាមួយលោកស្រីអាបូតូមូកូប្រធាន អង្គការរិតារិតាដែលជាអង្គការជប៉ុនគ្រប់គ្រងនឹងលើកស្ទួយសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនឹងជួបជាមួយបណ្ដាសមាជិកសភាជប៉ុនមួយចំនួនទៀតបើតាមសេចក្តីប្រកាសព័ត៌មានរបស់គណៈបកភ្លឹងទីនលោកថាច់សិថាបានស្នើនៅចំពោះមុខសមាជិកសភាជប៉ុនឲ្យជួយជំរុញបញ្ហាសិទ្ធិមនុស្សប្រជាធិបតេយ្យនិងជំរុញខ្លាំងជាងគេគឺការបោះឆ្នោតនៅកម្ពុជាបើផ្អែកតាមសំណើរបស់អនុប្រធានបកភ្លឹងទីនរុកនេះលោកចង់ឃើញជប៉ុនជំរុញមករដ្ឋាភិបាលកម្ពុជា បុជាឲ្យបើកលំហសេរីភាពនយោបាយមុនការបោះឆ្នោតឆ្នះជាតិដែលនឹងត្រូវធ្វើឡើងនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023 ក៏មានដែរគឺជំរុញឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរក្សាគោលជំហរអៃកេរិ៍មន៍លំអៀងនិងទៅទូយោកនៅសំណើកាយលំអរភៀបមិនប្រកដីមួយចំនួនដែលស្នើដោយបកភ្លឹងទៀនផ្ទាល់ហើយមួយទៀតថ្នាក់ដឹកនាំបកភ្លឹងទៀនរុកនេះចង់ខើញជប៉ុនបញ្ជូនអ្នកសង្កេតការឲ្យបានច្រើនជាអតិបរមានិងជួយជាមជ្ឈបាយដល់អង្គការសមាគមអៃកេរិ៍មន៍នៅកម្ពុជាដើម្បីដាក់អ្នកសង្កេតការឲ្យបានគ្រប់ការិយាល័យបោះឆ្នោតនៅទូទាំងប្រទេស ក្រៅពីសំណើលើការបោះឆ្នោតអ្វីដែលលោកថៃស៊ីថាលើកឡើងបន្តែមទៀតគឺអំពាវនាវឲ្យជប៉ុនជំរុញរដ្ឋាភិបាលកម្ពុជាដោះលែងអ្នកទោសមនសិការនិងទម្លាក់ចោលរាល់បទចោរប្រកាសទឹកអស់ទៅលើពួកគេហើយលោកស្នើឲ្យជប៉ុនយកចិត្តទុកដាក់ចំពោះបរដ្ឋខ្មែរដែលកំពុងរស់នៅក្នុងប្រទេសជប៉ុនជាពិសេសពលករនិងអ្នកសំសិទ្ធចរកកោនយោបាយក្រៅប៉ះផ្លឹងទីនស្នើទៅជប៉ុនបែបនេះលោកសុកអ៊ីសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានលើកឡើងថាការ ដៅមូលបង្កាច់គេឈ្មោះកម្ពុជាទៅកាន់បរទេសគឺជាទំលាប់លៀបពណ៌របស់បកប្រឆាំងហើយលោកថាទុបីខំយ៉ាងណាក៏ជប៉ុនមិនឆោតល្ងងស្ដាប់ការបោកបញ្ឆោតរបស់បកប្រឆាំងដែលគ្មានអត្តពលនេះឡើយអ្នកនំពៀកបកកាន់អំណាចរុកនេះអះអាងទៀតថាស្ថានភាពនយោបាយនៅកម្ពុជាគឺមានលក្ខណៈល្អប្រសើរហើយការគោរពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សរដ្ឋាភិបាលកម្ពុជារដ្ឋតែអនុវត្តបានពេញលេញដែលផ្ទុយទាំងស្រុងពីការលើកឡើងរបស់បកប្រឆាំង ហើយលោកមិនគិតថាជប៉ុនមកដាក់បន្ទុកអ្វីមកលើកម្ពុជាជំវិញការបោះឆ្នោតឆ្នោតនីឆ្នាំ2023ខាងមកក្រោយពីព្រោះថាការបោះឆ្នោតនៅកម្ពុជាគឺមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌រួចទៅហើយហើយបកកាន់អំណាចក៏គ្មានការប្រយុទ្ធបរមណាមួយនោះដែរ